ปนเป็นรองจำเวนจำลางท่านสู้
day, ni aron ni sus day, de prof pram pray, kom bok wi chang. Pray, kro te suo thua mat ar. Bong suo khnong tom nok snai ha. Kom nang chi ba pro kan bong day, kom nang chi ba pro kan bong day. Thoi chanh, anh chơi thoi chanh, kom oi khyom deng, tech lok mang ten. Man thoi su bong pro lang. ប្រខលរបលរពោចខលធ្វើមិនដូចគឺមានតែបងរបលរពោចខលឲ្យសែនរពោចតែលើលួអងថ្ងៃនេះសូមតាតាមអូនអូនអូនឲ្យសូមអនុណិតរៀមផងមិនបានតែបងសូមលាសិនហើយមិនបានតែបងសូមលាសិនហើយ ខលរពលរពោចខលធ្វើមិនដូចគឺមានតែបងបងខលរពលរពោចចង់ឲ្យសែនខូចតែលើលួងអងថ្ងៃនេះសូមតាតាមអូនម្ដងអូនឲ្យសូមអនុណិតរៀមផងមិនបានតែបងសូមលាសិនហើយមិនបានតែបងសូមលាសិនហើយ